ជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងមកបង្ហាញតើតើជាមួយនឹងការប្រើប្រាស់កម្មវិធី Premiere នៅលើទូរស័ព្ទដៃបាទអញ្ចឹងយើងធ្លាប់ដឹងហើយតើតើនឹងកម្មវិធី Premiere នេះគឺជាកម្មវិធីដែលយើងប្រើសម្រាប់កាត់តវីដេអូនៅលើ computer តែបច្ចុប្បន្ននេះគឺគេបានធ្វើការbuild ទៅលើកម្មវិធីនេះនៅលើទូរស័ព្ទដៃសម្រាប់ប្រភេទទូរស័ព្ទដៃiOS ណាបាទហើយទៅមុខទៀតក៏អាចនឹងមាននៅលើ Android ដូចគ្នាបាទអញ្ចឹងក្នុងនេះខ្ញុំនឹងមកបង្ហាញទៅជាមួយនឹងការប្រើប្រាស់កម្មវិធីនេះដើម្បីកាត់តវីដេអូហើយខ្ញុំក៏មិនមែនជាអ្នកជំនាញខាងកាត់តដែរប៉ុន្តែខ្ញុំចង់ចែករំលែកទៅជាមួយនឹងការប្រើប្រាស់ទៅលើកម្មវិធី Adobe Premiere នេះដើម្បីឲ្យបងប្អូនទាំងគ្នាបានឲ្យប្រើប្រាស់ទៅតាមការងារយើងចាក់ស្ដែងទៅតាមអ្វីដែលខ្ញុំចេះបាទអញ្ចឹងក្នុងនេះមុននឹងយើងចូលទៅប្រើកម្មវិធី Premiere បានយើងត្រូវតម្លើងវាមកសិនអញ្ចឹងចំពោះការតម្លើងបងប្អូនអាចបើកទៅលើកម្មវិធី App Store របស់យើងបាទអញ្ចឹងនៅពេលដែលយើងបើកមកហើយយើងអាចធ្វើការ search អញ្ចឹងចំពោះការ search យើងដាក់មកបាទ Adobe Premiere អញ្ចឹងទៅបាទអញ្ចឹងយើងវាតែពីរបែបអក្សរមកយើងឃើញអញ្ចឹងខ្ញុំចុចលើ Adobe Premiere Editor ហ្នឹងមកបាទបន្តមកទៀតយើងរងចាំបន្តិចទៅយើងឃើញហើយនេះគឺទៅលើកម្មវិធី Adobe Premiere បាទអញ្ចឹងក្រោយនេះគេមានការ update អញ្ចឹងឲ្យខ្ញុំ update វាបន្ថែមតិចទៀតសិនបាទតែបងប្អូនចាំតម្លើងមកណាយើងចុចតម្លើងទៅលើកម្មវិធី Adobe Premiere ហ្នឹងមកនេះពេលតម្លើងបានហើយយើងអាចបើកវាបានហើយបាទឬក៏យើងនឹងឃើញនៅលើscreen របស់យើងអញ្ចឹងយើងចុចបើកទៅលើកម្មវិធី Premiere ហ្នឹងមកបាទនេះបាទអញ្ចឹងនៅពេលដែលបើកមកគឺយើងនឹងឃើញ interface ខាងមុខនេះអញ្ចឹង interface នេះគឺជាកន្លែងដែលយើងអាចបង្កើត file ថ្មីនៃ file Premiere របស់យើងឬក៏យើងអាចយកទៅលើ project ចាស់ៗដែលយើងបានរៀបចំហើយយកមកកែប្រែបានដូចគ្នាអញ្ចឹងខាងក្រោមនេះគឺជាកន្លែងដែលយើងមើលរាល់ project ដែលយើងបានរៀបចំពីមុនមកអញ្ចឹងយើងឃើញបង្ហាញមានច្រើននៅក្នុងហ្នឹងអញ្ចឹងបើយើងចង់បើកយកមកកែយើងចុចលើហ្នឹងទៅបាទនេះបាទហើយយើងមកមើលខាងលើនេះវិញម្ដងអញ្ចឹងខាងលើនេះគឺជាកន្លែងដែលយើងអាចធ្វើការបង្កើតទៅលើ file ថ្មីផ្សេងៗនៃ Premiere របស់យើងបាទអញ្ចឹងទី1គេដាក់ new from បាទphoto library បាទ library អញ្ចឹងកន្លែង new from photo library នេះគឺជាកន្លែងដែលយើងអាចធ្វើការទៅយករូបភាពផ្សេងៗក៏ដូចជាវីដេអូយកមកកាត់បាទហើយមួយទៀតគឺ new from file នេះគឺមានន័យថាយើងទៅយកទៅលើរូបភាពឬក៏វីដេអូផ្សេងៗចេញពី file របស់យើងមកបាទហើយមួយទៀតគឺ new blank នេះគឺការបង្កើតទៅលើ project ការកំណត់ទំហំវីដេអូជាដើមអញ្ចឹងកន្លែងនេះខ្ញុំអត់យករបស់ snap មកទេគឺខ្ញុំធ្វើការបង្កើត file project ថ្មីអញ្ចឹងខ្ញុំចុចកន្លែង new blank project ហ្នឹងមកបាទនៅពេលដែលយើងចុចដល់ហ្នឹងហើយគឺយើងនឹងឃើញ interface ដែលយើងអាចធ្វើការកាត់តវីដេអូផ្សេងៗនៅក្នុងហ្នឹងបានហើយបាទប៉ុន្តែនៅក្នុងនេះគឺយើងអត់ទាន់ឃើញមានអីទេក្នុងហ្នឹងណាបាទអញ្ចឹងយើងអាចមើលមកផ្នែកខាងក្រោមគឺយើងឃើញមាន3ជម្រើសមានទី1បាទ video add animate អញ្ចឹងកន្លែង video animate នេះគឺជាកន្លែងដែលយើងអាចបញ្ចូលទៅលើវីដេអូឬក៏រូបភាពផ្សេងៗយកមកកាត់ធ្វើបង្កើតជាវីដេអូផ្សេងៗបាទនិងមួយទៀតគឺ music and audio អញ្ចឹងកន្លែង music and audio នេះគឺជាកន្លែងដែលយើងអាចបញ្ចូលទៅលើសំឡេងផ្សេងៗឲ្យវីដេអូរបស់យើងកាន់តែមានភាពតាក់ទាញបាទមួយទៀតគឺ text បាទ title and caption នេះគឺជាកន្លែងដែលយើងបញ្ចូលអក្សរឬក៏ text ផ្សេងៗបាទចុះថាខ្ញុំចង់បញ្ចូលទៅលើរូបភាពមកក្នុងនេះណាបាទអញ្ចឹងយើងអាចចុចនៅលើហ្នឹងមកបាទនៅពេលដែលយើងចុចលើហ្នឹងហើយយើងអាចធ្វើការបញ្ចូលទៅលើរូបភាពផ្សេងៗនៅក្នុងហ្នឹងបានបាទអញ្ចឹងកន្លែងនេះខ្ញុំចុចយកពាក្យថា photo library ចុចលើនឹងមួយចឹងនៅពេលដែលយើងចុចលើហ្នឹងហើយយើងអាចធ្វើការទៅជ្រើសរើសទៅលើរូបភាពឬក៏វីដេអូចេញពីទីតាំងរបស់យើងបានបាទចុះថាខ្ញុំចង់បានវីដេអូមួយគឺខាងលើនេះចឹងខ្ញុំគ្រាន់តែ select លើហ្នឹងហើយយើងចុច next មកបាទអញ្ចឹងនៅពេលដែលយើងចុច next ហើយគឺយើងឃើញបង្ហាញទៅលើ interface មកបែបនេះបាទអញ្ចឹងកន្លែងនេះគឺវីដេអូរបស់យើងគឺចេញជាទម្រង់ប្រឆោមកថាប៉ុន្តែជួនកាលយើងអត់ចង់បានជាទម្រង់ប្រឆោអញ្ចឹងទេយើងចង់បដូរទៅជាទម្រង់ផ្ដេកឬក៏ទម្រង់អីផ្សេងគឺយើងអាចធ្វើការកំណត់ទៅលើទំហំដោយទំហំរបស់យើងអាចកំណត់នៅផ្នែកខាងលើនេះចឹងខ្ញុំចុចនៅផ្នែកខាងលើនេះមកចឹងនៅពេលដែលយើងចុចលើហ្នឹងហើយគឺយើងឃើញមានច្រើនជម្រើសឲ្យយើងណាបាទមាន16.9នេះអូតូទៅតាមទំហំនៃវីដេអូយើងចាក់ស្ដែងទី2វីដេអូសម្រាប់ YouTube Facebook អីផ្សេងជាវីដេអូផ្ដេកបាទមួយទៀតគឺវីដេអូសម្រាប់YouTube
បាទ TikTok ឬក៏ Facebook ផ្សេងប៉ុន្តែវីដេអូនេះគឺបែបបញ្ឈរវិញយើងអាចមើលខាងលើនេះជាក់ស្ដែងបាទហើយយើងអាចយកប្រភេទវីដេអូនៅលើ YouTube ដូចគ្នាប៉ុន្តែកន្លែងនេះគឺយើងយកទំហំប៉ុណ្ណវាគឺ 4.3 អ៊ីងបាទអញ្ចឹងបងប្អូនចង់បានប៉ុណ្ណាយើងយកប៉ុណ្ណឹងមកអញ្ចឹងកន្លែងនេះខ្ញុំអត់កំណត់ទំហំយក 4.3 ទេខ្ញុំយក 16.9 អ៊ីងបាទអញ្ចឹងនៅពេលដែលយើងចុចប៉ុណ្ណឹងហើយគឺយើងកំណត់ទំហំវាបានហើយបាទពេលកំណត់ហើយយើងអាចចុចខ្វែងកន្លែងនេះមកគឺជាប់ទំហំហ្នឹងបាទហើយក្នុងនេះយើងអាច play វីដេអូមកយើងចុចប៊ូតុង play នេះទៅគឺវីដេអូយើងដើរទៅណាបាទឬក៏យើងទាញទៅលើ timeline នៅក្នុងហ្នឹងទៅយើងអាចសេរីបានបាទឧទាហរណ៍កន្លែងនេះគឺខ្ញុំចង់ធ្វើការកាត់ទៅលើវីដេអូយើងត្រឹមនេះអញ្ចឹងយើងធ្វើការទាញទៅលើវីដេអូនៅលើ timeline ផងយើងទាញមកដល់ប៉ុណ្ណឹងមកបន្តមកទៀតដើម្បីកាត់យើងគ្រាន់តែ select ទៅលើវីដេអូផងយើងចុចលើនឹងមួយមកបន្តមកទៀតយើងឃើញរូបកត្រៃនេះគេដាក់ថា split ឃើញទេអញ្ចឹងកន្លែង split នេះគឺជាកន្លែងដែលយើងអាចកាត់បានហើយតោះអញ្ចឹងខ្ញុំចុចលើ split ហ្នឹងមកអញ្ចឹងយើងបានកាត់ទៅលើវីដេអូយើងជា2ផ្នែកហើយអត់ថាខ្ញុំចង់លុបផ្នែកខាងមុខនេះអញ្ចឹងយើង select លើហ្នឹងហើយយករូបធុងសម្រាមហ្នឹងមកហើយខ្ញុំចុចលើ delete ឃើញគឺបាត់ហើយបាទបន្តទៀតយើងអាច play បន្តទៀតចុចលើហ្នឹងទៅ play បន្តទៀតហើយបាទខ្ញុំចង់កាត់ត្រឹមនេះម្ដងទៀតបាទអញ្ចឹងយើង select លើហ្នឹងហើយយើង split មួយទៀតហើយយើងអាចលុបផ្នែកខាងក្រៅនឹងចោលបានបាទប៉ុណ្្នឹងមកបានហើយបាទអត់ថាខ្ញុំចង់ add រូបភាពបញ្ចូលមកថែមទៀតអញ្ចឹងដើម្បីបញ្ចូលមកបន្ថែមទៀតគឺយើងអាចចុចកន្លែងរូបបូកនេះចឹងនៅពេលដែលយើងចុចលើសញ្ញាបូកនឹងហើយគឺយើងអាចទៅយករូបពីកន្លែងផ្សេងបាននេះបាទអញ្ចឹងក្នុងនេះមាន photo library បាទមាន adapt stock មាន generate image generate sticker image to video ហើយចឹងទៅបាទអញ្ចឹងកន្លែងនេះយើងអត់ប្រើទេដោយសារវាគិតលុយអញ្ចឹងយើងប្រើមួយគឺ photo library ដើម្បីយកចេញពីទីតាំងនៃកុំចេញពីទូរស័ព្ទដៃផងយើងបាទអញ្ចឹងខ្ញុំទៅយកមកអញ្ចឹងអត់ថាខ្ញុំចង់បានទៅលើរូបភាពនេះបាទចង់បានទាំង3ហ្នឹងអញ្ចឹងយើង select លើហ្នឹងហើយយើង next មកបាទបន្តទៀតវាយកមករៀបបន្តឲ្យយើងឃើញទេបាទអញ្ចឹងកន្លែងនេះខ្ញុំចង់សេរីទៅលើវីដេអូទី2អញ្ចឹងយើងអាចទីទៅនេះអញ្ចឹងយើងអាចកាត់ទៅតាមទីតាំងដែលយើងចង់បានបាទហើយខ្ញុំចង់កាត់ប៉ុណ្នេះបាទយើង select លើហ្នឹងហើយយើងកាត់វាមកបាទនេះបាទអញ្ចឹងយើង play មកគឺឃើញប៉ុន្តែកន្លែងនេះនៅពេលដែលយើងចូលពីវីដេអូមួយទៅវីដេអូមួយគឺអត់មានចលនាទេណាអញ្ចឹងខ្ញុំចង់ធ្វើការដាក់ចលនាបាទអញ្ចឹងដើម្បីធ្វើការដាក់ចលនាគឺយើងអាចធ្វើការដាក់បានអញ្ចឹងដើម្បីដាក់យើងអាចចុចនៅលើផ្នែកខាងលើនៃរូបវីដេអូផងយើងហ្នឹងនៅលើ timeline ហ្នឹងគឺយើងឃើញវា split ជា2អញ្ចឹងយើងចុចលើហ្នឹងមកពេលដែលយើងចុចលើហ្នឹងហើយគឺយើងអាចជ្រើសរើសទៅលើ transition បានហើយអញ្ចឹង transition នេះគឺប្រើសម្រាប់ធ្វើការដាក់ចលនាឲ្យវីដេអូផងយើងពីប្លង់មួយទៅកាន់ប្លង់មួយទៀតអញ្ចឹងถ้าខ្ញុំចង់បានចលនាមួយគឺ back switch នេះអញ្ចឹងយើងចុចលើហ្នឹងមកហើយយើងអាច select duration ខាងក្រោមនេះអញ្ចឹង duration នេះគឺយើងប្រើសម្រាប់ select តែយើងចង់ឲ្យចលនាហ្នឹងមានប្រមាណវិដែរអញ្ចឹងយើងអាចមើលខាងក្រោមទៀតចុះថាខ្ញុំយក 0.5 ចុះបាទហើយយើងចុចលើវិញមកឬក៏ខ្វែងកន្លែងនេះក៏បានដែរបាទបន្តមកទៀតខ្ញុំសាក play មើលពីណាយើងឃើញមានចលនាបាទនេះមានចលនាលើវីដេអូយើងបើសិនជាលឿនពេកយើងអាចសេរីបន្ថែមបានទេយើងចុចលើហ្នឹងមកបាទខ្ញុំចុចលើរូបខាងលើហ្នឹងហើយយើងសេរីមកជាងខ្ញុំដាក់ឲ្យយូរជាងនឹងបន្តិចអូខេមកវិចោះបាទបន្តមកទៀតយើងខ្វែងលើហ្នឹងមកហើយខ្ញុំសាក play ម្ដងទៀតនេះគឺចលនារៀងយូរតាមនឹងហើយហើយកន្លែងផ្សេងទៀតដូចគ្នាយើងអាចដាក់ចលនាបន្តតាមនឹងដូចគ្នាជាងយើងគ្រាន់តែចុចលើហ្នឹងមកយើងអាចជ្រើសប្រភេទចលនាដែលយើងចង់បានចុះថាខ្ញុំចង់បាន web នេះចុចលើហ្នឹងហើយយើងអាចសេរីទៅលើចំនួន second បានដូចគ្នាបាទថាខ្ញុំចង់បាន1វិបាទជាងយើងដាក់មកអូខេហើយខ្វែងមកវិញយើង play មើលគឺចេញមកណាហើយកន្លែងនេះយើងអាចកាត់សេរីអីបន្ថែមទៅតាមតម្រូវការរបស់យើងចាស់ស្នាថាខ្ញុំកាត់ប៉ុណ្្នឹងចាស់អូខេហើយយើង play បន្តទៀតចឹងកន្លែងនេះខ្ញុំចង់កាត់បន្ថែមតិចទៀតខ្ញុំកាត់ប៉ុណ្នេះចាស់អូខេ
ចឹងយើង select លើហ្នឹងបាទបន្តមកទៀតយើងយក split នេះមកបាទចឹងកាត់បានហើយផ្នែកខាងក្នុងនេះខ្ញុំចង់លុបចោលបាទផ្នែកក្នុងនេះលុបចោលចឹងយើង select លើហ្នឹងហើយចុចលើរូបធុងសម្រាមយើងមកវិញបាទអូខេបាទបាទហើយកន្លែងនេះបើយើងអត់ចង់បានទេយើងអាចលុបវាចោលវិញបានហើយបន្តមកទៀតកន្លែងនេះអត់ថោះខ្ញុំធ្វើការ copy ទៅលើវីដេអូនេះហើយខ្ញុំបែរទៅខាងស្ដាំនឹងហើយខ្ញុំចង់ឲ្យវាត្រឡប់មកវិញចង់ឲ្យវា reverse មកវិញអញ្ចឹងកន្លែងនេះយើងអាច copy ទៅលើវីដេអូយើងបានអញ្ចឹងយើង select លើវីដេអូយើងចង់មកហើយយើងអាចមើលមកខាងក្រោមគេដាក់ថា duplicate អញ្ចឹងកន្លែង duplicate នេះគឺជាកន្លែងដែលយើងអាច copy ចម្លងវីដេអូយើងនឹងអញ្ចឹងយើងចុចលើនោះមកអញ្ចឹងវាចម្លងឲ្យយើងមួយទៀតឃើញទេអញ្ចឹងនេះវីដេអូទី1នេះវីដេអូដែលយើងចម្លងចឹងកន្លែងនេះខ្ញុំអត់ចង់ឲ្យវាបែរទៅនឹងដូចគ្នាទេខ្ញុំចង់ត្រឡប់វីដេអូទី2នេះឲ្យវាបែរត្រឡប់មកស្ដាំវិញបាទអញ្ចឹងដើម្បីត្រឡប់វីដេអូយើងអាច select លើហ្នឹងបាទបន្ទាប់ពីយើង select ហើយយើងមើលមកខាងក្រោមហើយយើង scroll មកផ្នែកខាងស្ដាំហ្នឹងមកឃើញតាមខ្ញុំ scroll ហ្នឹងអញ្ចឹងយើងធ្វើការ scroll រកពាក្យមួយគឺ split បាទនេះឃើញគឺយើងឃើញមានពាក្យ split អញ្ចឹងកន្លែងហ្នឹងយើងយក split edge ហ្នឹងមកនេះយើងចុចលើហ្នឹងចឹងនៅពេលដែលយើង split គឺវានឹងត្រឡប់ឲ្យយើងចឹងខ្ញុំសាកណាគឺវាត្រឡប់វីដេអូមកផ្នែកស្ដាំវិញបាទចឹង split នេះគឺយើងប្រើសម្រាប់ធ្វើការត្រឡប់វីដេអូបាទហើយ split យើងមាន2មានflap អធិស្ឋានមាន flap edge ហើយនិង flap v flap v នេះគឺត្រឡប់លើចុះក្រោមហើយ flap edge ត្រឡប់ឆ្វេងទៅស្ដាំឬក៏ស្ដាំមកឆ្វេងបាទហើយមាន background remove background អីចឹងទៅបាទតោះចឹងកន្លែងនេះយើងដាក់ transition ចំណុចនីមួយៗឲ្យបានស្អាតមកបាទចឹងឧទាហរណ៍កន្លែងនេះខ្ញុំចង់បាន transition ដូចគ្នាចឹងយើងមិនបាច់ហត់ដាក់ម្ដងមួយទេយើងរើស transition ដែលយើងចង់បានកំណត់ចំនួន second ដែលយើងចង់បានហើយយើងអាចមើលខាងលើនេះគឺជាកន្លែងដែលយើងអាចធ្វើការ apply transition ហ្នឹងគ្រប់ចំណុចក្នុងវីដេអូយើងចឹងយើងចុចកន្លែង apply all ហ្នឹងទៅគឺវាចូលគ្រប់ចំណុចហើយបាទហើយនៅពេលដែលយើងសាកកន្លែងនេះវែងពេកខ្ញុំកាត់ចោលខ្លះយើងឃើញមានចំហ្នឹងអូខេបាទអញ្ចឹងយើងបានដាក់ចលនាដាក់អីអស់ហើយប៉ុន្តែយើងឃើញថាទៅលើវីដេអូរបស់យើងទៅលើកម្រិតពណ៌អីផ្សេងៗគឺអត់ទាន់ស្អាតទេឃើញទេអញ្ចឹងខ្ញុំចង់សេរីទៅលើពណ៌ផ្សេងៗអញ្ចឹងដើម្បីសេរីពណ៌យើង select លើហ្នឹងមកនៅពេលដែលយើង select លើហ្នឹងហើយគឺយើងអាច scroll នៅលើ navigation bar ខាងក្រោមហ្នឹងបានហើយនៅក្នុងហ្នឹងគឺយើងមានច្រើនជម្រើសប៉ុន្តែយើងត្រូវ scroll រកកន្លែងមួយគេដាក់ថា adjust បាទអញ្ចឹងកន្លែង adjust នេះគឺជាកន្លែងដែលយើងសេរីពណ៌ផ្សេងៗយើងចុចលើហ្នឹងមកបាទយើងអាចសេរីមាន light មាន color បាទមាន make មានgrid អីចឹងទៅបាទអញ្ចឹងយើងឆ្លាញ់ពណ៌ដោយយើងចង់សេរីចំណុចណាមួយគឺយើងអាចចុចលើហ្នឹងបានចុចថាខ្ញុំចង់សេរីទៅលើ color ផងវាអញ្ចឹងខ្ញុំចូលមកកាន់ color បាទហើយយើងសេរីមកយើងអាចទាញចំណុចខាងក្រោមនេះបាទមានដកមានបូកអីចឹងទៅអញ្ចឹងយើងទាញទៅយើងឃើញពណ៌ប្រែប្រួលតាមនឹងឲ្យយើងឃើញទេបាទមាន thin នេះយើងអាចសេរីទៅលើពណ៌បៃតងឲ្យខ្លាំងឬក៏ក្រហមអីចឹងណាយើងអាចសេរីតាមនឹងបានបាទរុញទៅមុខទៅក្រោយតាមនឹងទៅយើងឃើញបាទអញ្ចឹងឲ្យបងប្អូនអាចសេរីពណ៌ឲ្យស្រស់ស្អាតតាមនឹងទៅបានបាទយើងអាចមើលតាមគំរូនឹងជាក់ស្ដែងបាទអូខេអញ្ចឹងខ្ញុំយកឲ្យប៉ុណ្នេះចោះឲ្យឃើញពណ៌ច្បាស់ប៉ុណ្ណឹងបាទបន្តមកទៀតខ្ញុំខ្វែងមកវិញបាទអញ្ចឹងយើងឃើញចេញពណ៌ទៅលើប្លង់ទី1វីដេអូកណ្ដាប់ទី1គឺមានពណ៌ស្អាតតែទី2អត់តស្អាតទេអញ្ចឹងកន្លែងនេះយើងអត់ហត់ដាក់ម្ដងទៀតទេយើង select ទីតាំងដែលយើងមានពណ៌ហ្នឹងមកហើយបន្តមកទៀតយើងចូលកន្លែង adjust មិញដដែលបាទហើយយើងមើលមកផ្នែកខាងលើនេះគឺយើងឃើញមាន icon ហ្នឹងជាងយើងចុចលើហ្នឹងទៅគឺវានឹង apply color ហ្នឹងចូលគ្រប់ទៅលើវីដេអូយើងតែម្ដងហើយយើងសាក play មើលចឹងស្អាតហើយ
chẳng dương ban cắt video rồi đồ lại bạn chẳng cái lại ní nhung trong ao nửa pe đã ba cái bốn nhung trong ao miền cho nàn tịt chẳng cái lại ní dương add animation chẳng đầm bay add animation dương cho lơ video nè má dương scroll lơ này khang khao nắng cứ dương khơi cái đặt thẻ animation chẳng nhung chụp lơ animation nè má chẳng dương add animation đã chập đam từ lơ video nè chứ thôi nhung trong ao video rotate tịt chẳng nhung chụp lại rotate nè má hay dương khoai mà bình bạn cái tóm tết dương play cái nhắc vì miền trong này tích nhập về ba tập bộ chứ cái này animation nó cứ đặt ao về ba tập bộ video mình mới bạn để dân trong ba cái có outro ở trên tay bạn chẳng ở nơi bây giờ đặt cho nàng đại ở hai transition ở hai cái này như là trong phơi ca và hàng ở sổ để trong và hàng ở sổเลยnữa chứ nằm bay và hàng ở sổ cứ dương add bạn chứ dương cho lơ tham lai dương mùi trong máu bắt đầu mà tiết ở dương khơi cái đặt thay thò khang cái này thay thò and caption chứ dương cho lơ thay thò and caption nữa chẳng cái này ní cứ miền thay thò hay miền caption cứ sầm rập hàng ở này khang cái này bạn trong này thay thò cứ chọn nón trơn xem này dương trong bàn á bạn chứ trong bàn mới nay dương add vô mới năng thầy bạn chẳng cái này ní nhung ở trưa ca tụi sẽ so ấy tràn thì nhung còn đặt mà này ở so và hàng tích ấy chẳng tới chẳng cái lại nếu nhung ra thay thò liền máu chuyện là so thi nữa máu nhưng ăn chia sẻ so cho bạn này vậy chứ thôi nhung đặt tha đầm ná cộng sáng tới khai bài lên chứng dương phải cho máu bạn chắc nó bây giờ mình tròn hết dương đàn mùi máu cứ tròn màu cái nhát cứ bà hàng màu bạn hai từ là so với những anh lên style bạn này kia bạn dương còn tại select lựa so nằm máu nó là timeline còn lừa ní hết bạn nó bây giờ dương phơi ca select hai dương add phơi ca add style chứ nhưng cho cái lạnh style càng cao này máu bạn nó bây giờ dương cho lựa style nhưng hai cứ dương khơi miền ở từ lừa một chỉ chán dương add cho ra từ tam ở bây giờ dương trong bàn chứ nhưng trong bàn mười nát cứ dương rồi từ lừa một mười nâng tới cứ trình ao dương từ tam này bạn hay mới tiết cứ miền font và font ấy cứ từ là style này xóa trên trong bàn style ấy cứ trình rồi phần tay style này cứ bị chán cứ sầm rạp phía xa ở ông clay rồi có phía xa xem tệ mình sầm rạp sau cái tệ và miền color này cứ tại thông đường po nhưng trong đặt po ấy chẳng tệ và chứ trong bàn po ấy dương ở series từ là po nắng hay dương ai customize khang làm đi bàn và nhắn trên màu tam đang ở dương rồi bạn bắt đầu đến miền layer bạn chia sẻ layout trong layout này cứ dân ai ta mà so dân từ chơi từ đam tới cả đà lại chẳng tới chứ vô tới cả đà đã tới cả đà nó bạn này bạn rồi có dân rồi template snap có bạn này kia chứ nhưng select từ là mode style bạn nói dân vô từ là style bạn nâng tới bạn này bạn chứ thôi nhưng trong ban style thì mùi này chứ nhưng select hay dân khoai nó bạn hay dân ai sẽ so dân từ tam ti tăng để dân trong bạn chứng ở nó là dân đã máu ở nhưng đã animation viên tích IC cho mình video và ok nhưng lấy hay từ là so ní ở dương ai phơi ca đô animation từ tay mà quay đi diện trắng bàn chặt đầy cường á dương ai slide do bộ phết này mỗi đi diện trắng bàn này chẳng thấy đã máu cứ chặt tay thò bỏ số nhưng trong đặt bộ của home tới IV ở đợt tắt cùng IV khơi ập xây cho bạn chẳng còn lại nếu như ai custom kháng cram ní các bạn này đặt bộ vào home mình chẳng có và tranh màu này cái nhá bạn bắt đầu mà tết nhung ở play tranh màu đến bạn hàng xong làm này chứ lại nếu dương trong bạn so tết dương ai tiện á rồi có dương ai phơi can copy so nấy hai cài với các bạn này chứ như duplicate kháng cram thì máu dương ai đặt cài bắt đầu tiền đấy chẳng còn lại nếu so đặt clay thế về tí tiền cho một cái tích ok cái lại ní nhưng đại clay tích ok sẽ về máu này nông ní nên phải để cho long video và tốt bên nhưng ai hàng nhà so đi mà nhưng đặt
អក្សរនេះកែអក្សរចឹងយើង select លើហ្នឹងហើយយើងអាចចុចកន្លែង edit text បាទ edit text នេះមកយើងអាចកែបានហើយចុះថយខ្ញុំដាក់ថារមណីយដ្ឋានទឹកធ្លាក់ភ្នំខៀវចឹងខ្ញុំដាក់មកអូខេបន្តមកទៀតយើងគ្រីសមកចឹងខ្ញុំបានអក្សរនឹងមកឃើញណាបាទចឹងចេញអក្សរទាំងនេះហើយអក្សរនេះវែងពេកចឹងយើងអាចសារ៉េខ្លីតាមនឹងអីចឹងទៅបាទចឹងនៅពេលដែលយើងបានហើយយើងអាច preview មើលនៅក្នុងខាងលើបាទយើងចុចលើ full មកចឹងវាចេញឲ្យយើង preview មកចឹងយើងអាចទាញមើលពីដើមដល់ចប់ចឹងយើងឃើញត្រូវហើយគឺយើងអាច add ទៅលើ sound effect ឬក៏ add ទៅលើសំឡេងផ្សេងៗចូលមកបាននេះបាទអញ្ចឹងបើសិនជាយើងចង់បាន background sound អីផ្សេងៗគឺយើងអាចចុចទៅលើ timeline ផងយើងមកយើងឃើញគេដាក់ថា music and audio អញ្ចឹងខ្ញុំចុចលើហ្នឹងមកពេលចុចលើហ្នឹងហើយវិធីសាស្ត្រក្នុងការបញ្ចូលទៅលើ sound effect ឬក៏សំឡេងផ្សេងមកគឺមានច្រើនប៉ុន្តែក្នុងនេះយើងអាចប្រើមួយគឺ extract audio ដោយសារខ្ញុំអត់មានជាប្រភេទ MP3 ហ្មងទេប្រភេទសំឡេងទេខ្ញុំចង់បានសំឡេងចេញពីវីដេអូផ្សេងអញ្ចឹងខ្ញុំយកកន្លែង extract audio ហ្នឹងមកចុចលើនឹងមួយបាទអញ្ចឹងនៅពេលដែលយើងចុចលើនឹងហើយយើងអាចរកវីដេអូណាមួយដែលយើងចង់ extract មកហើយយើង next មកបាទពេល next ហើយគឺវាយកវីដេអូហ្នឹងយកមកបំលែងទៅជា MP3 ឲ្យយើងអញ្ចឹងយើងអាចស្ដាប់ចឹងកន្លែងនេះខ្ញុំសារ៉េវាឲ្យលឺបន្តិចហើយតើតោះនឹងសំឡេងផងយើងហើយទៅលើវីដេអូខ្ញុំបន្ថយសំឡេងវាអញ្ចឹងយើង select លើហ្នឹងហើយយើងមើលកន្លែងខាងក្រោមនេះយើង scroll ណាយើង scroll មកខាងក្រោមមកបាទយើងឃើញកន្លែង volume អញ្ចឹងយើងចុចលើហ្នឹងមកយើងអាចសារ៉េដាក់ឲ្យទាបទៅបាទអញ្ចឹងខ្ញុំដាក់ត្រឹម 5% បានហើយអូខេហើយយើង apply to all មកដើម្បីចូលទាំងអស់បាទហើយយើងស្ដាប់មើលហើយកន្លែងនេះយើងអាចសារ៉េបង្កើនសលេងបន្តិចក៏បានដែរបាទទៅលើសលេងនេះយើងបន្ថែមចូលណាបាទហើយយើងអាច apply ក៏បានដែរអូខេហើយយើងសាកតេស្តមកជួបហើយចង់ជួបទៀតមិនចង់ឃ្លានអញ្ចឹងយើងអាចធ្វើការចុចទៅលើផ្នែកខាងលើនេះដើម្បីមើល preview full នេះគឺ background sound យើងវែងពេកអញ្ចឹងយើងអាចកាត់ចោលបាន speed ហើយយើង delete វាចោលទៅបានទេបាទអញ្ចឹងនៅពេលដែលយើងធ្វើការរៀបចំទៅលើវីដេអូយើងបានរួចរាល់ហើយយើងអាច export វាបានអញ្ចឹងដើម្បី export គឺបងប្អូនអាចមើលកន្លែងព្រួយផ្នែកមកលើហ្នឹងមកអញ្ចឹងខ្ញុំចុចនៅផ្នែកខាងលើហ្នឹងបាទហើយយើងអាចជ្រើសរើសទៅលើ resolution នេះគឺកម្រិតភាពច្បាស់នៃវីដេអូយើងអញ្ចឹងវាអនុញ្ញាតយើងឲ្យអាច export ទៅដល់ 4K ជាដល់ខ្ញុំចង់បាន 4K ហើយ frame rate យើងអាចរើសទៅតាមហ្នឹងអញ្ចឹងថាខ្ញុំចង់បាន30 frame ចុះហើយ high បាទបន្តមកទៀតបងប្អូនអាចចុចកន្លែង export video នេះបានអញ្ចឹងយើងរងចាំបន្តិចទៅវានឹង export ទៅលើវីដេអូយើងឲ្យហើយបាទចឹងនៅពេលដែលយើង export ហើយទៅលើវីដេអូនេះនឹងចូលទៅកាន់ gallery របស់បងប្អូនរៀងៗខ្លួនហើយបាទអញ្ចឹងទៅលើវីដេអូបង្ហាញទៅដល់ជាមួយនឹងការកាត់វីដេអូឬក៏ការប្រើប្រាស់ទៅលើកម្មវិធីហើយ Premiere នៅលើទូរស័ព្ទដៃឲ្យខ្ញុំបង្ហាញប៉ុណ្ណឹងអរគុណចំពោះការតាមដានទស្សនាហើយកុំភ្លេចជួយ Subscribe ម្នាក់មួយផងសូមអរគុណ